OK សួស្តីបងប្អូនថ្ងៃនេះខ្ញុំប្រាប់ពីរបៀបអឺវិធីអ្នកចង់ប្រើចាប់ជាមួយមួកអញ្ចឹងវាមានពីរបែបអាមួយចាប់នឹងចកាកន្លែងមួកចកាយើង មួយទៀតបិទនៅលើចំហៀងក្បាលមួកឬក៏លើកណ្ដាលក្បាលមួកអញ្ចឹងបើចង់បិទចំហៀងឬកណ្ដាលក្បាលមួកយើងប្រើអាជើងនេះនេះជើងនេះណាដើម្បីឲ្យមួកយើងកុំឲ្យខូចយើងមាន sticker ថ្លាយកមកបិទលើក្បាលមួកយើងហើយយើងប្រើកាវទៀនក៏បានកាវវិទ្យាសាស្ត្រក៏បានតាមសមត្ថភាពបងប្អូនដែលចេះកាយឆ្នៃណាយើងប្រើកាវទៀនក៏បានដែរស្រួលជាងកាវទៀនដែលស្អិតល្អយើងបាញ់អាហ្នឹងរៀងក្រាស់មកបន្ទាប់មកយើងទៅបិទកន្លែងចំណុចដែលយើងបានរៀបចំហើយប្រកាសនឹងបើស្ទុះទៅពេលវាស្ងួតជាប់ហ្នឹងហើយតែយើងសេរីអាឡងហើយយើងចាប់ជើងចាប់អីមកណាឥឡូវយើងសេរីអាជើងសម្រាប់យើងចាប់ជាមួយមួកអាមួយដៃកង់អីអាហ្នឹង easy ទេបាទខ្ញុំមិនបាច់គិតគូរទេអញ្ចឹងឥឡូវយើងចាប់ជាមួយនឹងជើងលោជើងហ្នឹងឲ្យហើយសិនថាឥឡូវយើងចង់ចាប់ចាប់មិនឲ្យវាវិលមិនអីមិនណាយើងចាប់ហើយជាមួយនឹងកាមេរ៉ាយើងទៀតតែបើយើងចង់ចាប់មួយគ្នាអញ្ចឹងជាមូលខ្ចៅដោះជើងចេញសិនអានេះសម្រាប់គេចាប់ជាមួយនឹងលើមួកចំហៀងមួកអានេះខ្ញុំប្រាប់បងប្អូនហើយបើវីដេអូខ្ញុំធ្វើហើយកាលមុនវាជាប់ចាជំនាញវាចាក់ចិត្តផ្ទះជាប់ copy ហើយអញ្ចឹងហើយបានលុបចោលវិញសម្រាប់បងប្អូនទិញក្នុងតម្លៃ promotion ឬក៏បងប្អូនទិញអាកាមេរ៉ានេះចំណេញ accessory ព្រោះកាមេរ៉ាមួយចំនួនថ្លៃមែនតែ accessory អត់គ្រប់ទេ accessory វាតម្រូវឲ្យយើងទិញថែមណាបាទយេវែងម្ល៉េះ OK អញ្ចឹងបងប្អូនយើងស្រឡាញ់ស្រឡាញ់ប្លង់មិនយើងសេរីឲ្យសិនថាឥឡូវយើងពេលយើងបិទបិទលើមួកហើយកាមេរ៉ានឹងវិលអីបានអីអត់អញ្ចឹងណាបាទលើអានេះវាកាច់បានអានេះវាឆ្វេងវាស្ដាំតើវាត្រូវប្លង់យើងចង់បានអត់អានេះយើងសេរីឲ្យហើយចាំយើងយកបិទបិទឲ្យចាំយើងដកអានេះចេញមកឲ្យវាទុកឲ្យវាស្ងួតអាហ្នឹងយើងអាចដោះបានហើយអញ្ចឹងអានេះនៅជាប់មួយមួករហូតបាទគ្រាន់ថាបើយើងចង់ដូរទីតាំងយើងបកអាអាតែមដែលយើងបិទក្បាលមួកហ្នឹងណាបកចេញទៅអានេះដោយហើយអញ្ចឹងយើងបកថក់បកបកអាកាយបកឲ្យចេញស្រួលណាហ្នឹងអញ្ចឹងដល់ពេលសម្រាប់បងប្អូនចង់ចាប់ចកានេះជើងចាប់ចកាអញ្ចឹងគេមានខ្សែកំបាត់ខ្សែអីច្រើនញ៉ៃញ៉ៃបាទញ៉ៃញ៉ៃច្រើនបងប្អូនណាអញ្ចឹងយើងត្រូវចេះដាក់ឡៃហ្នឹងដែរហើយកន្លែងហ្នឹងអាស្រ័យលើមួកមួកខ្លះចាប់ជាប់ល្អមួកខ្លះបាក់ចាប់ហើយកន្លែងហ្នឹងខ្ញុំមិនសូវជាប្រើទេមិនសូវប្រើវាចង់ភ្លេចដែរបាទអញ្ចឹងគាត់តែដូចគ្នាអញ្ចឹងណាហ្នឹងគេចាប់អញ្ចឹងបាទវាមានជើងរុញបាទចូលជាស្រ័យដាក់តាមទៅមកហើយទៅវាធំតិចកាមេរ៉ាបាទយើងធ្វើបែបនេះបាទយើងលោកពីក្រោមចេះហើយជើងចាស់របស់កាមេរ៉ាមិនហ្នឹងយើងចាប់ចូលវិញណានេះគាត់ឧទាហរណ៍ទេបងប្អូនតែចាប់ប្លង់ខ្លួនឯងហ្នឹងនេះមែនមកវែងបាទឧទាហរណ៍នេះខ្ញុំចាប់ឲ្យឧទាហរណ៍ណាចាំបងប្អូនទៅឡើងខ្លួនឯងចាំខ្ញុំយកមួកចាប់ឲ្យមើលអញ្ចឹងអានេះជើងនេះយើងសម្រាប់នេះផ្លឹបកន្លែងហ្នឹងមកតមកបងប្អូនចាប់មួយចកាចកាយើងហ្នឹងបាទចាប់ចាប់មិនចាប់ឲ្យមើលថាពេលដែលវាខុសប្លង់អីយើងសេរីលើអាជើងនេះយើងដូរជើងដូរអីអីណាយើងដាក់មួកដាក់អីវាញ៉ៃញ៉ៃដាក់ឡៃចកានេះអញ្ចឹងឃើញថាកាមេរ៉ាអត់ត្រង់ទេដាក់ទៅកាមេរ៉ាដេកណាឆ្កុយបាទតែប្លង់មួកយើងចាប់អញ្ចឹងមែនបាទនេះយើងចាប់អញ្ចឹងវាមានអាមុខមុខរូបរបស់យើងនេះពេលបងប្អូនចាប់ហើយយើងសេរីចូលកលៈនេះវាមានកាច់ទេវាមានកឹបបាទអញ្ចឹងយើងសោកពីនេះមកសោកហើយយើងរុញទៅវិញហ្នឹងស្រឡាញ់ប៉ុណ្ណាប្រវែងណាអីហ្នឹងសេរីហើយកឹបឲ្យជាប់តែខ្ញុំបត់ផ្សោតរបស់ខ្ញុំពេលកឹបអាហ្នឹងបាទមើលផ្លូវបន្តិចចាញ់យើងធ្វើការបិទអាជើងនេះហ្នឹងបងប្អូននេះបិទអាជើងបិទអាជើងនេះនៅមួកយើងល្អជាងវាទៅឲ្យវាអត់ធួនក្បាលយើងខាងមុខនេះទៀតវាទាញចកាយើងណាតែអ្នកខ្លះគាត់ត្រូវក្បាលអីជាសាច់គាត់ពាក់ទៅយើងស៊ុបជាមួយនឹងមួកអាហ្នឹងអត់អីទេតែគាត់ថាក្បាលខ្ញុំពាក់ទៅយើងលងលងណាបាទអញ្ចឹងបើប្រើអានេះស្រួលជាងដាក់នេះក៏បានដាក់កតាមួកលើនេះក៏បានណាលើលើមួកនេះដាក់លើនេះក៏បានតែបើមួកខ្ញុំដាក់នៅលើនេះក៏អត់ចំទេក៏ដាក់ប្រឆិតបាទ OK អញ្ចឹងកន្លែងនេះបងប្អូនអាចសេរីខ្លួនឯងបានបាទកន្លែងនេះជាទូទៅបើយើងដាក់អាចការហ្នឹងតយើងតជើងដែរហ្នឹងបាទតជើងអាជើងខ្លីកុំតជើងវែងនេះវាមានជើងវែងជើងខ្លីបាទនិយាយទៅ accessory ដែលថែមឲ្យហ្នឹងគឺយើងច្នៃប្រឌិត តចូលមកចេះមកបាទយើងលោសិនមើលបាទលោទៅវាមិនដាក់ឆ្កែនេះបើដាក់ចេះត្រូវតជើងពីរដាក់ទៅមកអែមទៅគ្រាន់តែដូចខ្ញុំនិយាយហ្នឹងបាត់ផ្សោតរបស់ខ្ញុំខ្ញុំរៀងលងពាក់មួករៀងលងចឹងផងតែដាក់នេះទៅវាទាញចេះទាញចក្រមទៅបាទបើកបោបាទសលេប្លង់កាមេរ៉ាតែជាបងប្អូនតែឡើងចឹងហើយតិចអត់មួខ្ចៅអីដាក់ដាក់ជ្រុះបាត់កាមេរ៉ាបាទយើងស្រីឲ្យចំប្លង់អីមកដាក់ប្រឡងដាក់អីចូលទៅបាទដាក់មួលអីហើយទៅមួលចូលចឹងមកមួលសុកចឹងណាបាទមួលឲ្យគ្រប់កន្លែងចឹងមកអាហ្នឹងយើងសេរីប្លង់ប៉ុណ្ណាយើងរឹបឲ្យជាប់ទៅចប់បាទហើយមកអែមអញ្ចឹងវីដេអូមានតែប៉ុណ្្នឹងទេហើយមួយទៀតតាក់ទងនឹងអ្នកចង់ប្រើប្រាស់បែប ពេលអត់ខែភ្លៀងអញ្ចឹងអត់ខែភ្លៀងយើងខ្ជិលដាក់ខោវាមាន case សម្រាប់យើងប្រើធម្មតាចឹងអានេះគឺជា case សម្រាប់យើងធ្វើការចាប់ជាមួយនឹងមួកក៏ដោយចាប់មួយអីក៏ដោយនៅពេលដែលអត់មានខែភ្លៀងអញ្ចឹងអត់បារម្ភរឿងត្រូវទឹកខូចទេអញ្ចឹងយើងដាក់ case ក្រៅក្រៅបានអញ្ចឹង case ហ្នឹងសោកអញ្ចឹងបងប្អូនណាសោកទៅវាមានកលៈកលឹះបកវាពេលចូលវាជាប់ហើយណាបាទអញ្ចឹងយើងអាចចាប់មួយជើងយើងមកវាមានអីខ្លះជើងចាប់បាទអញ្ចឹងយើងមើលមើល OK អញ្ចឹងជើងចាប់យើងចាប់ជាមួយអានេះមកបាទណាអាហ្នឹងញ៉េវាមានសិតតែមានបោះវាទាំងអស់ហ្មងបងប្អូនសិតតែមាន accessory ចាប់អញ្ចឹងយើងចង់ឆ្នៃដាក់ចំណុចអីចំណុចស្រាប់ចិត្តយើងតពីរតង់បានវិលបានស្រួល OK អញ្ចឹងវីដេអូគឺមានតែប៉ុណ្្នឹងឯងបងប្អូនខ្ញុំគាត់បញ្យល់ប៉ុណ្្នឹងទៅវាបានច្រើនហើយចុះបងប្អូនអាចទៅកែច្នៃខ្លួនឯងបានព្រោះ accessory គឺមកច្រើនស៊ីសងយើងកែច្នៃព្រោះវាសម្រាប់ដាក់ដៃម៉ូតូដាក់ជាមួយមួកដាក់ជាមួយអីផ្សេងផ្សេងច្រើនបាទអញ្ចឹងវីដេអូមានប៉ុណ្្នឹងអរគុណ។